ខ្ញុំមិនចង់រករឿងណាណាក៏ប៉ុន្តែសូមកុំមករំខាននៅពេលដែលប្រទេសជាតិកំពុងតែប្រឈមជាមួយនឹងការឆ្លៀតពេលសូមកុំមករំខានបើអ្នកឯងមិនបានជួយជាតិទេកុំគាត់ជាតិទង្វើរបស់ពួកអ្នកឯងគឺជាទង្វើគាត់ជាតិដែលរួមដៃជាមួយនឹងសត្រូវវាយប្រហារលើជាតិខ្លួនឯងតែខ្ញុំមកនេះមកដើម្បីអីគឺប្រជាពលរដ្ឋរបស់យើងហើយបើទោះបីកន្លែងខ្លះខ្ញុំអាចនឹងបញ្ជូនជំនួយទៅតាមក្រោយព្រោះដោយសារពេលវេលារបស់ខ្ញុំវាមានកម្រិតដែរហើយខ្ញុំមកនេះថ្ងៃនេះក៏មិនអាចនៅជាមួយបងប្អូនយូរហើយបងប្អូនក៏មិនអាចនៅជាមួយខ្ញុំយូរដែរណាទៅទៀតថៃ48យកពីការឡើងហើយថ្ងៃនេះខ្ញុំនាំមកសម្រាប់សួរសុខទុក្ខបងប្អូននៅទីនេះមានកនោះមួយបាវចំនួន20 គីឡូ25 គីឡូក្រាមទឹកត្រីនោះមួយយួរទឹកស៊ីអ៊ីវមួយយួរត្រីខមួយយួរមីមួយកេសទឹកសុទ្ធចំនួន1កេសអង្រឹងមួយនិងតង់ធំមួយព្រោះតង់ហ្នឹងគឺថាបានអង្គការត្រីភាពតង់អង្រឹងគេមាននៅក្នុងឃ្លាំងមកគេស្រាប់ដឹកមកព្រោះបងប្អូនយើងមិនមែនព្រោះត្រូវការតង់ហ្នឹងបាំងអានេះបាំងអានោះទៅគឺយើងត្រូវមានតង់ប្រើហើយត្រូវមានរឹងកៃឡូមានត្រូវការចងរឹងដេកចងទៅមិនចងទេអានឹងរឿងរបស់យើងទៅហើយថវិកាឧបត្ថម្ភមកគ្រួសារ1លានទៀត1លានទៀតខ្ញុំសួរកូនគឹមសួរថាតើនាយករដ្ឋមន្ត្រីជួយចុះមកប្រមាណ1លានដែរហ៎1លានដែរក៏មិនបានខ្ញុំសួរនាយករដ្ឋមន្ត្រីសួរកូនគឹមថាពេលដែលនាយករដ្ឋមន្ត្រីចូលមកសួរសុខទុក្ខគាត់ជូនលុយប្រហែលមកគ្រួសារប្រហែលគាត់ថា1លានតែអញឲ្យនាយករដ្ឋមន្ត្រីមិនត្រូវឲ្យចាញ់អាកូនទេឥឡូវខ្ញុំយកឈ្នះនាយករដ្ឋមន្ត្រីមកក្បាច់ទៀតគឺបានសក្តិថាជនពិការ248នាក់ក្នុងម្នាក់ទទួលបានថែម1លានរៀលទៀតហើយអ្នកពោះធំ188នាក់ក្នុងម្នាក់ថែម1លានរៀលទៀតជើខ្ញុំថ្ងៃក្រោយដើម្បីបង្ហាញព្រោះអតិភិបយើងត្រូវដឹងអ្នកពិការនេះមួយអ្នកមានទីពួននេះពីរជើតែយ៉ាងណាក៏អ្នកដទៃចិត្តមិនគួរចំណែននឹងអ្នកមានទីពួននេះព្រោះនេះមនុស្សម្នាក់ជីវិតពីរហើយអ្នកពិការគាត់ត្រូវទទួលបានច្រើនជាងអញ្ចឹងអ្នកដែលមិនពិការកុំនេះអីខ្ញុំបានសួរគិតកុំអីលុយតិចជាងហ្នឹងគាត់ដល់សួរគេមកគេថាទេអញឲ្យនាយករដ្ឋមន្ត្រីមិនគួរឲ្យតិចខ្ញុំមានថវិការបស់ខ្ញុំអត់យកលុយរត់ទេសប្បុរសជនចូលតាមខ្ញុំជូនទៅកាសបាតក្រហមខ្លះខ្ញុំជូនទៅណែប្រពន្ធរបស់នាយករដ្ឋមន្ត្រីខ្លះព្រោះហើយមានខ្លះគឺនៅសល់ដែលមិនតាន់បានប្រើប្រាស់ខ្ញុំយកមកប្រើប៉ុន្តែកាសបាតក្រហមកម្ពុជាបានធ្វើច្រើនណាស់ភរិយាខ្ញុំក៏បាន5តាមខ្ញុំមកសួរសុខទុក្ខដែរហើយខ្ញុំអត់យកថវិកាជាតិយកមកប្រើទេថវិកាដែលផ្ដល់ចឹងថ្ងៃនេះគឺដំបូងតែ3,300 លាន3,318 លានទេឥឡូវថែមខាងក្រោមនេះប្រមាណ100 លានទៀតនោះ300 លានជាង400 លានទៀតចឹងទេវាអត់ស្អីទេសម្រាប់បងប្អូនម្នាក់ប៉ុណ្ណឹងវាមិនធ្វើឲ្យសប្បុរសជនហើយសប្បុរសជនសប្បាយរីករាយវិញទេនៅពេលដែលខ្ញុំមកដល់កន្លែងនេះហើយសូមផ្ដាំទៅអ្នកដែលចូលមកខមមិនភ័យរបស់ខ្ញុំថាសម្ដេចគួរទៅសួរសុខទុក្ខកងទ័ពផងថាជួនភាសាខ្ញុំគ្រាន់តែផ្ដាំទៅក្មួយហើយកិច្ចការមានធ្ងន់មានស្រាលខ្ញុំ
ខ្ញុំមិនមែនមិនចង់មកទេក៏ប៉ុន្តែពេលនោះខ្ញុំត្រូវគ្រប់គ្រងឲ្យជាប់នៅបញ្ហាធំជាមុនបើមិនអញ្ចឹងអាឡែងតែមកកន្លែងនេះអាឡែងតែចុះទៅតាមជនភៀសខ្លួនអ្នកណាគ្រប់គ្រងសភាពការរួមព្រះមហាក្សត្រព្រះអង្គត្រូវទស្សនកិច្ចនៅប្រទេសហុងគ្រីនៅថ្ងៃ17ខែមករាឆ្នាំ9ឆ្នាំហ្នឹងព្រះអង្គសុខចិត្តលើកពេលហ្នឹងសួរមកថាយល់ល្អលើកព្រោះកុំឲ្យថាយើងកំពុងមានសភាពការព្រះមហាក្សត្រទៅយើងទៅក្រៅប្រទេសនេះដោយសារតែព្រះអង្គមានប្រជូនបានព្រះអង្គយើងទៅក្រៅក៏លួងម៉ៃក៏ដូចគ្នានាយករដ្ឋមន្ត្រីក៏ត្រូវនៅផ្ទះមេដឹកនាំសំខាន់ក៏ត្រូវនៅផ្ទះប៉ុន្តែទៅគ្រប់គ្រងអាធំឲ្យជាប់ព្រោះមានពេលខ្លះសម្រាប់ចិត្តតដៃឬមិនតសម្រាប់ចិត្តវាយឬមិនវាយសម្រាប់ចិត្តធ្វើអីមិនមែនរឿងតូចតាចទេមិនមែនរឿងតូចតាចអញ្ចឹងពេលដែលខ្ញុំកំពុងតែនិយាយនេះមានរឿងអីកើតឡើងនៅកន្លែងណាជួនកាលនាយករដ្ឋមន្ត្រីនៅលើក្បាលហោះព្រះមហាក្សត្រនៅអីពេលកាំងខ្លួនខ្ញុំកំពុងតែនិយាយនេះប៉ុន្តែសង្ឃឹមថាគ្រប់ផ្នែកគេនឹងដោះស្រាយបញ្ហានៅទីកន្លែងអញ្ចឹងសូមបងប្អូនយល់ឲ្យច្បាស់ហ៊ុនសែនមិនមែនជាអ្នកដែលគ្មានទំនួលខុសត្រូវទៅលើបញ្ហាទាំងនេះទេប៉ុន្តែការចាត់ចែងបញ្ជូនជំនួយទៅកន្លែងនេះកន្លែងនោះវាមានតម្លៃលើសពីកន្លែងដែលខ្ញុំមកតែមួយកន្លែងគឺវាជារឿងអញ្ចឹងនាយករដ្ឋមន្ត្រីគាត់មិនមកសូម្បីតែនាយករដ្ឋមន្ត្រីថ្ងៃមុនទៅមើលកន្លែងដែលអភិវឌ្ឍផ្នែកទេសចរក៏គេថានាយករដ្ឋមន្ត្រីដើរលេងខ្ញុំទៅស៊ីការគេបរហោះគេថាគិតតែទៅដើរស៊ីការអត់គិតដល់ជនភៀសខ្លួនអត់គិតដល់កងទ័ពវាទៅជាឈួតទៅហើយគិតថាអាចដេកយំរាល់ថ្ងៃហើយសួរពួកឯងមើលតែឯងនិយាយអាមមកអីទៀតទេអាសរោះអត់ទេព្រោះពួកអានេះតើតែនិយាយវាអញ្ចឹងហើយខ្ញុំនិយាយអញ្ចឹងតែមកជីវិតដែរខ្ញុំមិនចង់រករឿងណាក៏ប៉ុន្តែសុំកុំមករំខាននៅពេលដែលប្រទេសជាតិកំពុងតែប្រឈមជាមួយនឹងការឆ្លៀតពៀនសុំកុំមករំខានបើអ្នកឯងមិនបានជួយជាតិទេកុំគាត់ជាតិទង្វើរបស់ពួកអ្នកឯងគឺជាទង្វើគាត់ជាតិដែលរួមដៃជាមួយនឹងសត្រូវវាយប្រហារលើជាតិខ្លួនឯងហើយខ្ញុំមកនេះមកដើម្បីអីគឺប្រជាពលរដ្ឋរបស់យើងហើយបើទោះបីកន្លែងខ្លះខ្ញុំអាចនឹងបញ្ជូនជំនួយទៅតាមក្រោយព្រោះដោយសារពេលវេលារបស់ខ្ញុំវាមានកម្រិតដែរហើយខ្ញុំមកនេះថ្ងៃនេះក៏មិនអាចនៅជាមួយបងប្អូនយូរហើយបងប្អូនក៏មិនអាចនៅជាមួយខ្ញុំយូរដែរ